បាទសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះយើងវិលមកជួបគ្នាសាជាថ្មីម្ដងទៀតតាមរយៈកម្មវិធី Photoshop បាទបាទក្នុងថ្ងៃនេះផងដែរគឺខ្ញុំលើកយកអំពីការកែពណ៌បាទកែពណ៌ទៅតាមការចង់បានរបស់យើងបើនិយាយឲ្យចំទៅការកែពណ៌នេះគឺត្រូវបំផុតសម្រាប់អ្នកដែលគាត់នៅតាមហាងថតរូបឬក៏តាមស្ទូឌីយោដែលគាត់ចង់កែរូបទៅតាមការចង់បានរបស់គាត់ដូចជាបាទកែពណ៌អាវកែពណ៌ background ឬក៏កែពណ៌រូបភាពណាមួយដែលយើងចង់ផ្លាស់ប្ដូរពណ៌បាទអញ្ចឹងរបៀបនៃការកែពណ៌យើងចាប់ផ្ដើមដូចតទៅបាទទីមួយគឺយើងត្រូវការមានរូបមួយសិនបាទយើងមានរូបមួយសិនខ្ញុំលើកយករូបនេះជាឧទាហរណ៍ឥឡូវខ្ញុំចង់ដូរពណ៌អាវណាបាទខ្ញុំចង់ដូរពណ៌អាវបាទអញ្ចឹងនៅពេលដែលយើងចង់ដូរពណ៌អាវអ្វីដែលសំខាន់ជាងគេនោះគឺ layer យើងត្រូវការបើក layer មកដែលយើងចូលតាម window យក layer ឬក៏ចុច F7 នៅលើ keyboard នេះ layer នេះបាទនេះត្រង់ចំណុចនេះអញ្ចឹងអ្នកទាំងអស់គ្នាធ្លាប់ដឹងរួចមកហើយអំពីមេរៀនមុននៃការកែពណ៌មុនយើងកែពណ៌គឺខ្ញុំឲ្យបង្កើត layer ថ្មីមួយដើម្បីកុំឲ្យប៉ះពាល់រូបដើមណាបាទយើងចង់ vertero រូបដើមវិញវានៅដដែលអញ្ចឹងដើម្បីយើងអាចកែពណ៌បានតែយើងបង្កើត layer នេះមួយនេះ layer បាទ create new layer ចុចមកបន្ទាប់មកទៀតគឺយើងចូលលើ selection បាទចូលលើ selection យើងយក color range បាទនៅក្នុងនេះមាន color ច្រើនដែលយើងត្រូវ select នេះបាទវាមានប្រភេទ color របស់យើងខោអាវឬក៏សម្លៀកបំពាក់យើងមាន color តាមដែលវាដាក់ហ្នឹងយើងអាចយកតាមតែម្ដងក៏បានដែរបាទតែបើថាយើងប្រើ tool នេះដើម្បីចុច select លើវាគឺយើងយក simple color ណាបាទយើង select លើអាហ្នឹងតែម្ដងហើយយើងចុចលើ tool នេះហើយចុចលើចំណុចណាមួយដែលយើងចង់កែពណ៌ឧទាហរណ៍យើងចង់កែពណ៌អាវចុចលើពណ៌អាវណាបាទខ្ញុំចុច select លើពណ៌អាវវាចេញលើនេះបាទលើនេះវាចេញពណ៌អីពណ៌អីអាស្រ័យលើយើងស្លេចលើនេះយើងចង់យកក្រៃ scale អីហ្នឹងមើលក្រៃនេះដែរអញ្ចឹងណាបាទបើចង់ណាន់ក៏យើងណាន់ទៅអត់អីទេបាទហើយមួយទៀតនៅពេលយើងស្លេចនេះចង់ឲ្យសូរូបភាពយើងស្លេចលើលើនេះក៏បានដែរតែជាទូទៅគេអត់យកអាហ្នឹងទេគេយកក្រៃស្លេចសិនដើម្បីយើងងាយស្រួលសរេថាតើយើងស្លេចហ្នឹងបានសពឬអត់បាទសពទៅលើពេញទៅលើទីតាំងដែលយើងត្រូវការបដូរឬអត់បាទឥឡូវខ្ញុំបដូរអាវវាអត់ទាន់ពេញល្អទេអាវនេះណាបាទខ្ញុំចុចមកអញ្ចឹងដើម្បីយើងសេរីវាមានថាវាពេញពណ៌ពេញថែមយើងសេរីខ្លាញ់នេះអាហ្វូស៊ីនស៊ីននេះបាទទាញមកណាបាទយើងទាញមកមានថាពណ៌ណាដែលវាមើលទៅរាងក្រហមនៅក្នុងក៏គាត់ជាវាចាប់ហ่ะវាចាប់ដែរណាអញ្ចឹងក្នុងនេះពណ៌ដែលវាចាប់ដែរនោះគឺបបេមាត់បាទបបោមាត់ហ្នឹងអាហ្នឹងមិនបញ្ហាទេបាទនៅពេលយើង select សេរីចេញហើយយើងចុច OK បាទនេះវាចេញមកអញ្ចឹងអញ្ចឹងជំហាននេះមានថាជួនកាលពណ៌វាលាយគ្នាបើស្អីយើងមិនចង់បានពណ៌ណាមួយណាបាទបើស្អីយើងអត់ចង់បានពណ៌ណាមួយឲ្យវាទៅតាមការប្រដូរបស់យើងផ្លាស់ប្រដូររបស់យើងយើងប្រើ tool នេះ select កាត់វាចោលយើងចុចលើ tool ហ្នឹងបាទហើយនេះវាមានអានេះសម្រាប់យក new selection អានេះបន្ថែមអានេះយើងកាត់ចេញយើងកាត់តែកន្លែងមាត់បន្តិចមកយើងចុចកាត់លើវាដាច់បាត់ណាណាបាទ OK អញ្ចឹងយើងបានប៉ុណ្ណឹងហើយយើងចូលបន្តមកទៀតបាទគឺយើងចូល layer your new adjustment layer your hue saturation បាទយើងយកហ្នឹងបាទហើយយើង OK តែម្ដងនេះវាមកបន្តមកទៀតយើងស្រេវាស្រេមកណាចាំបានអើពួកអីវាចេញទៅតាមពណ៌ហ្នឹងឲ្យយើងមើលហើយនេះចាំបានទឹកក្រូចម្ដងណាបាទចឹងរបៀបនៃការកែពណ៌គឺវាមានប៉ុណ្ណឹងនេះយើងសរេទៅតាមតើបាទចាំបានពណ៌រឿងព
cả chụp bài xoáy các bạn này đó nè. Ok nó bây giờ bạn chẳng hỏi là dừng bật đi cháu à đào biết là tờ này nè à đám được này chứ thôi bây giờ trong ban cái po của lại xem thiết cái dương tôi cá sẽ lệch hỏi thầm đã rụp môi bị miền po chờ này dương trong plap đồ anh chẳng nữa và trong plap đồ nhìn tới dương ai chết lơ rụp lơ layer nắng và lơ layer môi thiết đại dương châu lơ lệch sẵn vô lơ ren nắng mà đòn thiết tử hai thứ tám mà bay được trong ban và hán bị khăn đào nắng mà đòn thiết chẳng có lơ để dương trong bán vía việc bắt đầu tờ 8 ca sở đây bao nhiêu thiệt hỏi bà đi chia chấm nó khá thả tích tích mùi thì tay bảo bóng phổn mặt đắng và có trên lòng bán thông ca cái con rụp hiếp được có ca chân này bật đất lửa ấy mùi nếp bà nó bây giờ chơi bán xong cùng hình chân dừng chọn thừa vầy mũi nhưng đang ô chấm đất nhí chứ ai thừa bán 8 effect ni tam vị thi ni nắng vì nghe suốt làm gì nè bà ok chân ngày đi miền phần nắng ở côn sầm lạp cả tam tán xem đang miền miền bắc tỏ thiệt hay miền miền được xem khán chú được sai dương chơi cho năm khai mai hay xem là vô phong ban miền miền bắc tỏ thiệt chân chân vì ngày này tất xem đang phơi miền miền ở bàn chân nó tiện tổ mới cam thì rufic video graphic 3D thuê animation bắc tỏ thiệt bà chẳng ở quân tràn bà.